Okay, welcome to my channel and please subscribe and comment below and okay. ថ្ងៃនេះគឺចង់គឺថាមីការ៉េគឺថាតែឆ្ងាញ់មាត់ទេថ្ងៃហ្នឹងបាទបោះអូខេចាប់ដើមយើងចាប់ដើមញ៉ាំអស់គ្នាអូខេអូខេបងប្អូនមកចាប់ដើមញ៉ាំបាទអូឆាមែនទេបាទ